មកសួស្ដីគុំសាយមកកានវីដេអូវីប្រូក្រាមត្រឡប់មកវិញជាមួយវីដេអូហ្គេមថ្មីមួយទៀតថ្ងៃនេះគឺខ្ញុំនាំហ្គេមមួយទៀតជូនអ្នកនរគ្នាហើយក៏ដូចជាហ្គេមមួយនេះគឺត្រូវបានខ្ញុំនាំមកដោយសារតែមាន fan របស់យើងគឺគាត់បានខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំអញ្ចឹងខ្ញុំធ្វើការសាក់ហ្គេមនោះជូនគាត់ហើយក៏ដូចជូនអ្នកនរគ្នាហើយហ្គេមនេះវាស្តៀងនឹង class offline ណាប៉ុន្តែវាជាប្រភេទហ្គេម zombie អញ្ចឹងយើឥឡូវយើងចូលទៅមើលហ្មងណាព្រោះហ្គេមហ្នឹងខ្ញុំអត់តាមបានលេងណាអូខេនេះគឺជាហ្គេម class of zombieអញ្ចឹងនេះយើងឃើញហ្នឹងដុកទ័រវ៉ោអស់ណៃមកយើងទៀតអូសូស្គែអូខេអញ្ចឹងចាញ់ដបមកគឺស្តៀងនឹង class of clan អញ្ចឹងដូចជាលក្ខណៈ copy ដែរចង់ចូលលក្ខណៈហៅ copy ឯងចាញ់សេរីមកអញ្ចឹងប៉ុន្តែវាវាវាធ្វើ style ខុសគ្នាមិនដូចគ្នាទេសំបីតែអាវុធទ្រូបរបស់វានឹងគឺខុសគ្នាហើយ base របស់វាក៏ដូចមានជនហោះនៅកណ្ដាលចောက်នៅចំកណ្ដាលមួយអញ្ចឹងដូចអ្នកទាំងអស់គ្នាឃើញណាបន្តិចអស់អូយ៉ាណាស់ឯងគឺជា base របស់យើងដែលយើងហៅ town hall ប៉ុន្តែនៅក្នុងនេះមិនដឹងហៅថាម៉េចទេអូខេ rescue អូមានសរទៀតសរគឺអាកាន់ញូនៅក្នុងក្រុមហ៊ុន Marvel ហ្នឹងឯងឥឡូវយើងធ្វើការកំតិចអានេះអូលុយមកគេមកកំភ្លើងវ៉ាវមានមនុស្សដែរអូមានមនុស្សស៊ូប៊ីស៊ូប៊ីណាមានមនុស្សឯងអូខេហើយអានេះដូចជាមានកំភ្លើងធំឯណានេះអត់មានទេមានប៉ុណ្ណាមើលតួយ៉ាងម៉េចអូអូមាន Dragon Ball ទៀតអានេះអីគេអានេះ One Piece វ៉ាវខ្ញុំស្គាល់ One Piece អាពាក់មួយហ្នឹងអានេះស្រីគេហៅស្រីធីមធីមស្អីគេណាហ្នឹងគឺពងស្រីនឹងចានដៅអានេះដូចអូសិតហ៊ីរ៉ូសូមិញស្វីនសុនខុងមានសុនខុងទៀតណាហ្នឹងអានេះមានមេណាណាខ្ញុំស្គាល់តែពីនេះតោះឥឡូវយើងចូលទៅមកទៅអាហ្នឹងចង់ចង់ដឹងវាមិនដាក់វាចង្អាយទៅអូស៊ូមប៊ីដើរទៅកាប់មុនអូអានេះបាញ់សិតតម្លាក់សិតគ្រាប់មីស៊ីលមកអានេះសិតហ៊ីរ៉ូធំមកអូហ៊ីរ៉ូគេតាវ៉ាវមើលសុនខុងចូលវ៉ាវមើលសុនខុងអូមើលត្រាខុនបលយើងហ្មងបាញ់ហើយណាត្រាខុនបលវ៉ាវអូសើការសាក់នឹងចានដៅនៅខាងនេះមើលអូខ្លាំងហ្នឹងជាមួយនឹង One Piece ចូលទៅធေါ်អាកានញូដាក់បន្តិចអស់អូអូចំសុនខុងបាញ់ភៀកទៀតចំសាហាវមែនអូដល់កោហ្គេមនេះដាក់សិតទៅខ្លាំងៗមកហ្មងអូខេឥឡូវយើងចូលមកដល់សាច់ហ្គេមហើយអានេះ Bill Assassin អានេះចេញមកសេរីដូច Class of Clan ហ្នឹងចេញមកឲ្យគឺយើងការ Bill កន្លែងជីកមាសជីកអានេះមិនដឹងអានេះដូចជីកអីគេវិញ Laser Okay Finish Now ស្ដៀងគ្នាណាខេ Army គឺយើងធ្វើការកន្លែង Train តបតែនេះដូចជា Train មិនមែន Train Zombie ទេខ្ញុំស្មាត Train Zombieចាំមក train បាន20ចូលទៅ wide attack ស្អាតនេះ graphic គាត់បើទៅអូចូលទៅកាប់ហើយដើរដូច star wars អញ្ចឹងនេះ hero យើងដើរតាមក្រោយអូ hero ដល់កោមិញប្រហែលសិតសិនខុងសិនអីបើពេល hero នេះទៅពេលដែរវាផ្ទុះអញ្ចឹងវាឡើងវល់ឡើងវល់គ្នាយើងកាប់កាប់យកកាប់យកអូខេ perfect អូមានភ្នំខ្មោច3ទៀតងាប់អស់3មែនអូខេយើងធ្វើការ upgrade អានេះមែន upgrade ទេ upgrade យន្តហោះ upgrade យន្តហោះមែន upgrade ទេហើយអានេះមាន give អូខេមានដាក់ឈ្មោះគឺខ្ញុំដាក់ V program អូខេដាក់ឈ្មោះ V program day 1អូខេអាយ៉ាដល់go ឯណានេះខ្ញុំអត់ដឹងទេនេះខ្វែងចោលអានេះមាន give ឯណានេះអូអានេះសិតស៊ីលុយទេ claim យកនេះ wow អានេះវាមាន clan អូសទីសរៀងសទៀងខុសគ្នាតិចតិចលូត hero fresh អូអានេះគេបវលបានទេ play free មើលបានអីគេបវលអូបានអីគេនេះសល់ពីរទៀតបវលអស់មកចូលបើកលេងសាមួយទៀត
โอ้มานั่นได้ๆตองอะไรนี่มีกลายอัปเกรดเด้โอ้อัปเกรด10ปิ๊ก9ปิ๊กฮู้200ปิ๊กจ่ายมาเสียงคลาสซอฟคลานได้ฮะ200ปิ๊กนั่นคลาสซอฟคลานจ่ายมาจังได้ตาឥឡូវយើងមានធ្វើការទិញបៀកឡាញ់ train top គឺយើងធ្វើការ train top មួយទៀតសិននេះអូមើល defend យើងមានក្របបែកអូក្របបែកដូចអូមែនទេមែនទេអានឹង laser cannon ស្មានក្របបែកមែនអូ finish វាអត់អស់លុយផងអូនេះអត់4ពេជ្រមានកន្លែង div army បងយើង hero នេះកន្លែង hero ដែលច្រើនមិញនេះដូចអ្នកថងនេះអូយើងស្គាល់ហើយអានេះនៅក្នុងដូចជាមែន one piece ទេនៅក្នុង game របស់SNK របស់វងសេរីអា Rambo កទឿវងអាឈួតវងអាអាឆេះហ្នឹងសេរី game មួយហ្នឹងប៉ុន្តែមិនមែននៅក្នុង King of Fighter គឺនៅក្នុង game ប្រភេទមួយទៀតខ្ញុំអត់ចាំឈ្មោះវាទេអានេះគឺ Seal អានេះ Put Madara អានេះសេរី game Ninja ហើយ X នេះគឺដូច game Thor ដែរតែនេះកាន់មិនមែនកាន់តែញួរទេអូសិត Hero ខ្លាំងខ្លាំងមក Goku វូ Dragon Ball អានេះ Hello Boy Victory Abandon នេះអានេះ Luffy នឹងគឺនៅក្នុង One Piece ខ្ញុំស្គាល់ច្បាស់ណា Robot Monkey King គឺសេរីនេះសិនខុងមិនខ្លាំងណាសិនខុងវាយភាកណាណាទៀតមាននឹងចាអណ្ដើកអូ Hero ច្រើនណាស់មានតិចណា Lee King Zombie President Wow អ្នកសាច់អូខេអញ្ចឹងមើលខ្ញុំធ្វើការ train តបទីមួយទៀតមើលនេះពេលយើង train ហើយគឺយើងអាច unlock បានអីគេមិញអេ unlock បានហើយឥឡូវ train ចំនួន10អាយ៉ាដកមួយចេញហើយនេះ train ចំនួនបន្ថែម20ទៀតធ្វើការ finish បាន10អានេះអត់មានកន្លែង train ម្ដងទាំងអស់ហ្មងណាពេញមកណាអីនៅណាទៅតអាប់ក្រេតនេះទៀតវ៉ាវចាយពេជ្រដល់ខខ្ញុំអូខេអញ្ចឹងយើងធ្វើការទៅសាកមួយទៅព្រោះខ្ញុំចង់វាយចង់ដឹងថាវាមិនទៀតព្រោះយើងអត់តបានស្គាល់តតនោះទេអូវ៉ាវពេលលេងចាញ់ទៅក្រៅទៀតហើយយើងចូលទៅម្ដងទៀតក្លុកមែនទេហ្គេមនេះ2-3ដងហើយមួយខ្ញុំហើយយើងអាប់ក្រេតនេះម្ដងទៀតបញ្ញាណាអូខេតោះឥឡូវយើងចូលទៅ attack find a match អូឥឡូវចូលហើយមកហើយខ្ញុំអត់ធន់ដឹងថាកន្លែងណាទៅត្រូវវាយខ្ញុំមិនដឹងថាវាយមិនហ្នឹងឥឡូវចូលមើលចង់ដឹងតោះ hero យើងមួយកាប់ដាវចូលទៅហើយគាត់ជុំវិញមកទៅអានេះគេមាន hero គេនៅណាអូទៅបាត់ហើយ hero របស់យើងទៅមួយបាត់ហើយចូលកាប់វ៉ៃឆឹងហេរ៉ូខ្លាំងទៀតហេរ៉ូគេអូអូមាត់អាយដូចងាប់ផងដែរមានស៊ូប៊ីចឹងតើបងនេះស៊ូប៊ីមកណោះអូខេស៊ូប៊ីចឹងងាប់បលីងងាប់អលីងមិញយើងធ្វើការត្រេនតបមួយនេះគឺហ្វីនីសញ៉ាំតាមហ្វីនីសយ៉ាnot enough foods អស់លុយទៀតគេខ្លាំងបានអីគេនេះពេជ្រអូបានពេជ្រទៀតហើយតានេះយើងអូខេកន្លែងនេះកន្លែងជីកមាសជីកកាក់គេដកមានចឹងអូនេះ food factory ការ collect អាហ្នឹង upgrade អាហ្នឹងមិនកើតគេ upgrade បានហើយfood factory នេះកន្លែងនេះវាកំពុងកិនម្ដងមួយម្ដងពីរងាយណាញ៉ៃចិត្តការ train តបនេះចំមួយមានកន្លែងទិញអត់សបយើងទិញអា food factory នឹងអូទិញបានណាខ្ញុំប្រាប់6ពេជ្រដើម្បីទិញឥឡូវធ្វើការ train តបទៅម្ដងទៀតមើលខ្ញុំចង់ដឹងមែនតើណាថាវាទៅជាយ៉ាងម៉េច game នោះគេតោះមិញមានអាចឆរដូចសានមិញអត់មានអាចឆរឥឡូវយើងចូលទៅវាយមើលអូមានអាចឆរដែរ
ចែកច្រឡំជាមួយ class of plan ហូតអេអានេះសេកេអញ្ចេះតោះចូលកំតិចយើចូលចូលហីរ៉ូចូលទៅដែរហើយជាមួយអូនេះនេះដូចអាចឆើតែតាបាញ់ពីចង្អាយឃើញហ៎បាញ់ពីចង្អាយចូលទៅនេះកំតិចអត់ខ្ទេចទៅអានេះមានមានឈ្មោះណាមានអ្នកលេងទេតាមានអត់មានអ្នកលេងណាហ្គេមនោះ Class of Zombie អូខាងនោះមកគេបាញ់ដល់ទៀតបាញ់បានឆ្ងាយទៀតប៉ុន្តែទ្រូមិនយើងដូចដូចមួនមកគាត់ហើយ3 4គ្រាប់មិនងាប់ហើយ level 1សោះហីរ៉ូយើងទៅកាប់ខាងនោះលើប៉ប៉ះជាមួយនឹងហីរ៉ូគេនេះណាដូចស៊ី Tesla ហ៎អូឡានេះឡើងឆេះពេលដែលអាចឆេះយើងបាញ់ត្រូវឆេះហ្មងជុំហីរ៉ូដើរបានឆ្ងាយមែនអូហីរ៉ូដាំងដើរតាមវិញនេះទៅដល់ក្រោយអូហីរ៉ូគេ level 3ទៅអឺងាប់អស់អឺអឺអឺតើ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 ហើយមួយនឹងតើតើបានហើយមួយនឹងអូបាន 82% អូខេអញ្ចឹងហ្គេមនឹងគឺមានឈ្មោះថា Class of Zombie អ្នកទាំងអស់នេះអាច download លេងបាននៅលេងនៅខាងក្រោមខ្ញុំដាក់ឲ្យអ្នកទាំងអស់នេះបើសិនជាចង់លេងហើយហ្គេមនេះគឺវា style របៀបដូចនឹង Class of Clan ដែរប៉ុន្តែវាមានលក្ខណៈមានស៊ូប៊ីស៊ូមីគេកែឆ្នៃគេអីខ្ញុំមិនដឹងដែរវាស្អាតហើយមើលដូចមានឆ្នេរសមុទ្រមានអីណាណីគេមកគេទៀតបាទអញ្ចឹងវីដេអូមួយហ្នឹងមានតែប៉ុណ្្នឹងទេអរគុណសម្រាប់អ្នកទាំងអស់នេះដែលបានតាមដានជាមួយវីដេអូនេះកុំភ្លេចចុច like subscribe មួយវីប្រកាសដើម្បីទទួលបានវីដេអូផ្សេងៗទៀតបាទចឹងសូមអរគុណសូមជម្រាបលាបាយបាយជួបគ្នានៅវីដេអូក្រោយទៀត